តរៀនលក់ទាំងអស់គ្នាសំណួរមួយទទួលបានទៀតហើយថាតើទៅលក់ពេលណាបានលក់ដាច់គួរទៅលក់ពេលណាចឹងគួរទៅលក់ពេលណាបងប្អូនណាហើយចឹងបើសិនជាបងប្អូនណាដែលជំនាញលក់ហើយជួយប្រាប់ផងបងប្អូនណាកំពុងរៀនលក់រៀនមួយខ្ញុំបងប្អូនណាដែលចេះជួយខមមិនផងតើទៅលក់ពេលណាបានគេទិញបានងាយដាច់អញ្ចឹងណាហើយសម្រាប់អ្នកលក់ថ្ងៃណាក៏គេលក់ដែរបងប្អូនថាវាតាកតងមកហុងស៊ុយដែរព្រោះបច្ចុប្បន្នមនុស្សកំពុងជឿលើហុងស៊ុយអញ្ចឹងអ្នកខ្លះពេលព្រឹកគាត់ចាញ់លុយទេអ្នកខ្លះគាត់រឹសថ្ងៃទៀតមកថ្ងៃអង្គារក៏មិនចាញ់លុយទេអីចឹងទៅអ្នកខ្លះយប់មិនចាញ់លុយទេអ្នកខ្លះព្រឹកមិនចាញ់លុយទេអីចឹងទៅអញ្ចឹងអ្នកលក់ទាំងអស់ត្រូវតារោម៉ោងមាសគេហៅ golden times ម៉ោងមាសដែលទី1ម៉ោងមាសសម្រាប់ខ្លួនឯងម៉ោងណាទៅបានតែបើខ្ញុំថាសម្រាប់អ្នកលក់ម៉ោងណាក៏បានដែរតែគេទិញបាទតែសម្រាប់អ្នកទិញភាគច្រើនអ្នកទិញគាត់គិតគូរច្បាស់ជាងយើងមែនតើទៅណាគាត់គិតថាម៉ោងណាគាត់ចង់ចាញ់លុយគាត់ជឿជាក់ថាម៉ោងណាមិនចាញ់លុយមិនល្អប៉ុន្តែយើងអ្នកលក់ត្រូវទៅតាមចិត្តភ្ញៀវព្រោះអីភ្ញៀវជាអ្នកចាញ់លុយមិនមែនយើងអ្នកចាញ់លុយទេអញ្ចឹងយើងត្រូវតែដឹងដែរថាពេលណាយើងគួរជួបភ្ញៀវពេលណាយើងគួរទៅលក់ឲ្យភ្ញៀវអញ្ចឹងណាអញ្ចឹងដល់ពេលសំណួរសួរថាពេលណាលក់ដាច់ពេលណាម៉ោងណាអញ្ចឹងបងប្អូនត្រូវរើសម៉ោងនៅខ្លួនឯងសម្រាប់យើងចេញលក់ទី1ប៉ុន្តែចំពោះភ្ញៀវវិញថាតើម៉ោងណាដែលភ្ញៀវអាចទិញហើយយើងលក់ដាច់ជាងគេអញ្ចឹងយើងត្រូវសិក្សាទៅតាមតំបន់អញ្ចឹងបងប្អូនលោកស្រីត្រូវសិក្សាទៅតាមតំបន់ហើយសិក្សាពីភ្ញៀវឡើងវិញតែភ្ញៀវហ្នឹងគាត់ពេលណាដែលគាត់មិនអាចចេញលុយបានពេលណាក៏ចេញលុយបាននឹងត្រូវតែរៀនចំណុចមួយដែលខ្ញុំជូនគឺយើងគួរទៅលក់ដាច់មិនដាច់គឺកាលណាយើងលក់ខុសកាលខុសវេលាមិនដាច់ទេយើងត្រូវទៅលក់នៅពេលដែលអតិថិជនមានលុយចូលអញ្ចឹងបើគាត់ជាអ្នកស្រែពេលគាត់កើផលបើសិនបើគាត់ជាអ្នករស់ស៊ីប្រចាំថ្ងៃអញ្ចឹងពេលព្រលឹមគាត់អាចមិនចេញលុយប៉ុន្តែអាចរសៀលក៏ចេញលុយអញ្ចឹងទៅសម្រាប់អ្នកធ្វើការបងប្អូនត្រូវតែដឹងថាគាត់បើកលុយថ្ងៃណាអញ្ចឹងយើងត្រូវទៅជួបពេលគេបើកលុយអានឹងបានងាយលក់អញ្ចឹងសម្រាប់អ្នករស់ស៊ីបងប្អូនត្រូវដឹងថាលុយចូលគាត់ពេលណាហើយគាត់អាចចេញលុយពេលណាបានសម្រាប់អ្នកធ្វើការបងប្អូនត្រូវតែដឹងថាពេលណាដែលគាត់បើកលុយឬក៏គាត់ទទួលបាន bonus ផ្សេងជាពិសេសខែ6chứគាត់មាន seniority គាត់មាន bonus អីចឹងទៅអញ្ចឹងពេលហ្នឹងឯងពេលប្រជុំបិណ្ឌពេលចូលឆ្នាំអីចឹងប៉ុន្តែកុំអត់ក្រោយប្រជុំបិណ្ឌអត់ក្រោយចូលឆ្នាំទេណាគឺត្រូវតែមុនថ្ងៃចូលឆ្នាំមុនថ្ងៃប្រជុំបិណ្ឌថ្ងៃគាត់បើកលុយថ្ងៃគាត់ទទួល bonus ពោលគឺថ្ងៃដែលលុយចូលកប៉ាល់គាត់ហើយសូមជួយគិតចំណុចមួយទៀតតើពួកគាត់ថ្ងៃណាដែលគាត់មិនអាចចេញលុយបានអញ្ចឹងឲ្យទៅពេលយើងអ្នកលក់យើងដឹងថាពេលណាព្យាមានលុយព្យាបើកលុយថ្ងៃណាម៉ោងណាឬថ្ងៃណាដែលព្យាមិនអាចចេញលុយបានទៅរកពេលហ្នឹងទៅអាចលក់បានហើយ